Hallelujah. អរលោកអ្នកបងប្អូនប្រវត្តិមានរបស់ព្រះអង្គនៅគ្រប់ទីកន្លែងទាំងអស់នៅពេលដែលអរលោកអ្នកបងប្អូនហើយនៅខ្ញុំរៀបចំកន្លែងសម្រាប់ព្រះអង្គព្រះអង្គតែងតែចូលយាងមកតាមការស្វាគមន៍របស់អរលោកអ្នកបងប្អូនហើយនៅខ្ញុំដែរនៅយប់នេះអ្នកគ្រូ NG នឹងក្រុមថ្វាយបង្គំនៅលើឆាកពិតជាបង្កលក្ខណៈឲ្យអស់លោកអ្នកបងប្អូនហើយខ្ញុំចូលទៅក្នុងប្រវត្តិមានព្រះអង្គហើយនេះសូមទះដៃសរសើរដល់កងព្រះអង្គក៏អរគុណដល់ក្រុមបាទថ្វាយបង្គំទាំងអស់គ្នាសូមសម្រាកសិនចុះបាទតិចទៀតគង់ឡើងមកវិញទេបាទអរគុណច្រើនលោកអ្នកបងប្អូនសុខសប្បាយទេល្ងាចនេះខែប្រមាណអីប្រមាណទៅនេះខែ2ថ្ងៃទីអូផុតមួយខែបាត់ទៀតហើយអស់លោកអ្នកបងប្អូននៅឆ្នាំ2000ប្រមាណ20កើនអាយុបានមួយឆ្នាំទៀតហើយកើនមួយខែជាងទៀតហើយអស់លោកអ្នកបងប្អូនមិនដែរមួយខែជាងនឹងមានអារម្មណ៍ថាមិនដែរសម្រាប់ឆ្នាំថ្មីភ្លក់រសជាតិនៅឆ្នាំ2020ឃើញថាមានអ្វីមួយដែលអស់លោកអ្នកបងប្អូនកត់សម្គាល់ខ្លះទេនៅក្នុងឆាកជីវិតលោកអ្នកបងប្អូនមានទេអ្នកខាងនោះមិនដែរ2020នេះស្ងាត់ឈឹងបាទមានម្នាក់ថាល្អចុះអ្នកខាងនេះមិនដែរចុះអ្នកខាងនេះបាទអ្នកខាងនោះមិនដែរ2020នេះហាឡេលូយ៉ាព្រះអង្គតែងតែល្អហើយអស់លោកអ្នកបងប្អូនអ្នកខ្ញុំតែងតែធ្វើតាមតម្រាប់តបព្រះអង្គដល់ព្រះអង្គគឺល្អដូចគ្នាអេមែនបាទនៅចំណងជើងមេរៀនយើងនៅល្ងាចនេះគឺខ្ញុំមានចំណងជើងមេរៀនមួយដែលតកតងគេហៅថាទំនាក់ទំនងស្គាល់ពាក្យទំនាក់ទំនងអស់លោកអ្នកមកធ្លាប់ឮខ្ញុំនិយាយខ្លះលោកគ្រូផ្សេងទៀតនិយាយខ្លះប៉ុន្តែលោកអ្នកបងប្អូនក៏បានចូលរួមផ្នែកខ្លះបាទចានមកហើយហើយការសិក្សានេះមិនមែនមានន័យថាលោកអ្នកបងប្អូនមិនដឹងទេក៏ប៉ុន្តែយើងកាន់តែចូលទៅកាន់ការស៊ីជម្រៅថែមទៀតនៅក្នុងសង្គមប្រសិនបើអត់មានទំនាក់ទំនងទេវាពិតជាលំបាកមែនទេមានដែរឃើញក្រុមគ្រួសារដែលចូលទៅផ្ទះអត់មាននិយាយរកគ្នាមានដែរឃើញហ៎បាទក្រុមគ្រួសារខ្លះអញ្ចឹងដែរអត់សូវបាទអត់សូវនិយាយរកគ្នាដែរបាទមែនទេចូលចេញចូលចេញចូលចេញហើយវាពិតជាមើលទៅហាក់ដូចជារៀងធុញតិចដែរអត់បាននិយាយរកគ្នាសូម្បីតែញឹមក៏មិនបានញឹមមកឡើយតែគិតតែពីរឿងកាងារគិតតែពីរឿងនេះគិតតែពីរឿងនោះណាតែយើងសម័យមើលប្រសិនបើក្រុមគូសាមួយដែលពុះពេញទៅដោយការគេហៅថាមានទំនាក់ទំនងល្អនឹងគ្នាចុះក្រុមគូសានោះវានឹងទៅជាយ៉ាងណាសូមមើលរូបភាពមួយនេះបាទនេះជាក្រុមគូសាមកក្រុមគូសារបស់គេតែមើលខ្ញុំយកពីអ៊ីនធឺណិតមកទេណាបាទបើមានអ្នកណាមានបងប្អូននៅក្នុងនឹងអីស្គាល់គេអីកុំថាខ្ញុំនឹងនេះខ្ញុំយកពីអ៊ីនធឺណិតមកទេដើម្បីពន្យល់អស់លោកអ្នកបងប្អូនអំពីទំនាក់ទំនងបាទយើងមើលអំពីរូបភាពមានមនុស្សច្រើនយ៉ាងហោចណាស់វាខ្ទង់30នាក់ទៅជិត50នាក់ដែរហ្នឹងទៅមើលណាបាទមានគ្នាច្រើន
យើងមើលមានយាយមានតាមានឪមានម៉ែមានបងមានប្អូនអញ្ចឹងទៅនេះជាទំនាក់ទំនងដែលគេថតជុំគ្នានៅក្បែរចំការពោតគេនៅមុខផ្ទះគេហ្នឹងមើលបើមើលពីទំនាក់ទំនងក្នុងនាមជាមនុស្សសាមញ្ញធម្មតានៅពេលដែលលោកអ្នកបងប្អូនប្រសូតមកគឺនៅក្នុងក្រុមគ្រួសារដែលមានឪពុកម្ដាយគឺចាប់ផ្ដើមដំបូងគឺទំនាក់ទំនងរវាងយើងជាមួយនឹងឪពុកម្ដាយបន្ទាប់ពីទំនាក់ទំនងជាមួយឪពុកម្ដាយទៅទំនាក់ទំនងយើងជាមួយនឹងបងប្អូនប្រុសស្រីចំពោះអ្នកដែលមានឪពុកម្ដាយមានកើតមកមានឪពុកម្ដាយមានទំនាក់ទំនងជាមួយឪពុកម្ដាយអ្នកមានតែបងប្អូនប្រុសស្រីអ្នកខ្លះកើតមកមានតែម្នាក់ឯងបាទក៏ពិបាកដែរប៉ុន្តែគាត់ធំបន្តិចទៅគាត់មានអ្នកជិតខាងគាត់គ្រាន់និយាយលេងបាទជាឪពុកក្មេកខ្ញុំគាត់កើតមកមានតែម្នាក់ឯងបាទហើយវាពិតជាលំបាកបាទតែម្នាក់ឯងប៉ុន្តែធំមកគាត់មានទំនាក់ទំនងមួយអ្នកដទៃទៀតនៅក្បែរហ្នឹងអ្នកដែលមានក្រុមគ្រួសារមានទំនាក់ទំនងជាមួយបងប្អូនបកកើតក៏ឆ្លោះគ្នាច្រើនផងដែរនៅក្នុងទំនាក់ទំនងហ្នឹងបងប្អូនបកកើតក្មេងក្មេងបាទជួនកាលគុយនៅក្នុងឡានជាមួយគ្នាគាត់នៅមើលមុខគ្នាក៏ឆ្លោះគ្នាក្មេងក្មេងណានោះមួយមើលមុខខ្ញុំប៉ានោះមើលមុខខ្ញុំអីចឹងណាក្មេងក្មេងចឹងនិយាយថាទំនាក់ទំនងវាមានល្អវាមានអត់ល្អមានតែអញ្ចឹងអត់បងប្អូនមួយគ្នាដែលញ៉ាំបាយជុំគ្នាណោះញ៉ាំបាយមុននេះញ៉ាំបាយក្រោយចឹងទៅហើយក្រោយមកក៏មានទំនាក់ទំនងរបស់យើងក៏មានជីដូនជីតាអ៊ំពូមីងបងប្អូនជីដូនមួយបន្ទាប់ពីចម្រើនវ័យធំឡើងមកអស់លោកអ្នកបងប្អូនចាប់ដើមលើគេនិយាយអំពីព្រះជាម្ចាស់លោកអ្នកបងប្អូននៅទីនេះមានឯកសិទ្ធិបានចាប់ដើមមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ដែរហើយយើងមើលមកទៀតដល់ពេលយើងធំឡើងទៀតក៏យើងចាប់ដើមមានពេញវ័យមកយើងក៏បានមានដៃគូទៅរៀបចំផ្សំផ្គុំទៅហើយក៏យើងចាប់ដើមមានកូនមានចៅទៀតហើយក៏និយាយអំពីនៅក្នុងអានេះអ្វីដែលខ្ញុំនិយាយគឺនៅក្នុងសង្គមទាំងមូលហើយក៏បាទធំពេញវ័យទៅក៏មានមិត្តភាពជាមួយអ្នកដទៃទៀតអ្នកខ្លះនៅលីវចឹងទៅកំឡោះកំមុំទៅក៏រមើ boyfriend girlfriend ចឹងទៅបាទនៅសប្តាហ៍ខាងមុខនេះយើងមានកម្មវិធីដែលសិក្សាតាក់ទងជាមួយនឹងសេចក្តីស្អីគេអ្នកណាថាម៉េចមិញបាទនិយាយថាម៉េចមិញបាទនិយាយថាម៉េចមិញបាទស្នេហាដ៏ពិតបាទនៅថ្ងៃទីប្រមាណនេះទី10ប្រមាណមានអ្នកណាចាំអត់ខែ2នោះបាទទី10ប្រមាណដែលគេនិយាយថាថ្ងៃនោះជាថ្ងៃបុណ្យអីគេនោះយើងធ្វើថ្ងៃទី13ដល់ថ្ងៃទី14បាទ Valentine មិនមែនថ្ងៃបុណ្យសង្សារនឹងស្លាប់បាត់ទៅហើយយើងធ្វើបុណ្យឲ្យគាត់ទេណាមែនថ្ងៃបុណ្យសង្សារអញ្ចឹងទេបាទគេតែងនិយាយថាថ្ងៃបុណ្យសង្សារថ្ងៃបុណ្យសង្សារតាមពិតមិនមែនទេជាថ្ងៃដែលគេមានការរំលឹកនៃថ្ងៃនៃសេចក្តីស្រឡាញ់អរគុណខាង LCD ផ្ទះដៃសម្រាប់ LCD របស់យើងមួយគាត់និយាយភ្លាមចេញរូបហ្មងដោយស័ក្តិសិទ្ធហ្មងណាបាទគាត់បកកាយមែនទែនបាទអញ្ចឹងគឺនៅថ្ងៃទី13យើងនឹងសិក្សាហើយថ្ងៃទី14គឺថ្ងៃគេហៅគេ Valentine Day គឺមិនមែនថ្ងៃបុណ្យសង្សារទេគឺថ្ងៃនៃសេចក្តីស្រឡាញ់ចំពោះអស់លោកអ្នកបងប្អូនដែលមានឪពុកមានម្ដាយបាទស្រឡាញ់ឪពុកម្ដាយយាយតាបងប្អូនហើយអ្នកដែលមានសង្សារគឺផ្ដល់តម្លៃមែនទេផ្ដល់តម្លៃដល់និងកិត្តិយសដល់សង្សាររបស់យើង
បើអត់ទាន់បានរៀបចំគម្រោងអីទេគឺសូមកុំទាន់នាំគេទៅផ្ទះដែលស្ងាត់ស្ងាត់បាទសូមប្រយ័ត្នឬក៏រៀបចំគម្រោងហើយក៏កុំទៅមុនដែរចាំដល់ពេលការហើយហើយប្តីប្រពន្ធរបស់យើងហើយមែនទេបាទអញ្ចឹងបាទទំនាក់ទំនងនៅក្នុងសង្គមបាទគ្រូមានទំនាក់ទំនងជាមួយសិស្សជាងមកហើយអ្នកកងវិលក៏មានទំនាក់ទំនងមួយកូនជាមអញ្ចឹងទៅនេះជាទំនាក់ទំនងនៅក្នុងសង្គមអស់លោកអ្នកបងប្អូនទំនាក់ទំនងសំខាន់រីឯនៅក្នុងក្រុមគ្រួសារមិញជាក្រុមគ្រួសារធំណាយើងត្រូវតែមានទំនាក់ទំនងជាមួយគ្នាទៅវិញទៅមករីឯនៅក្នុងក្រុមគ្រួសារផ្នែកខាងវិញ្ញាណក៏មានលក្ខណៈស្រដៀងគ្នាអញ្ចឹងដែរគឺព្រះអង្គបានចាត់តាំងឲ្យមានអ្នកកងវិលព្រះអង្គផ្ទាល់គឺជាស្អីគេគឺជាក្បាលគឺជាព្រះសិរសានៃក្រុមជំនុំហើយមានអ្នកកងវិលមានអ្នកដឹកនាំមកក្រុមគឺព្រះអង្គបានចាត់តាំងឲ្យមើលការខុសត្រូវកងវិលកូនជាមរបស់ព្រះជាម្ចាស់ហើយក៏មានក្រុមអ្នកដឹកនាំនៅតាមតំបន់មានអ្នកដឹកនាំតាមតំបន់ជួយមើលការខុសត្រូវចឹងទៅសហការគ្នាជាមួយគ្នាដឹងអ្នកណាសុខឬក៏ទុកយ៉ាងណាយ៉ាងណីអញ្ចឹងបើសិនជាខាងក្រុមជំនុំជីវិតថ្មីតេទៅសូមបាទអស់លោកអ្នកបងប្អូនជួយបើអាចមានពេលបន្តិចតិចជួយស្ដាប់គាត់និយាយមួយគាត់បន្តិចទៅណាផាយគាត់មិនមែនទេទៅដើម្បីចង់ខ្ចីលុយអីលោកអ្នកបងប្អូនអីទេមែនទេតែតើអញ្ចឹងគាត់មិនមែនទេទៅចង់នេះទេបើសិនគាត់និយាយថាខ្ញុំទូរស័ព្ទពីក្រុមជំនុំជីវិតថ្មីអាហ្នឹងបានន័យថាអូនឹងល្អហើយបើសិនជាអាចញែកពេលបន្តិចស្ដាប់គាត់បន្តិចក៏បានដែរបើសិនជារវល់ពេកក៏មិនដឹងធ្វើម៉េចទេចាំពេលក្រោយក៏ប៉ុន្តែបើអាចបានន័យថាគាត់កំពុងតែបង្កើតទំនាក់ទំនងជាមួយអស់លោកអ្នកបងប្អូនហើយចង់ដឹងអំពីសុខទុក្ខដែរដោយសារអីគឺមានគ្រូកងវិលប្រាប់តើគាត់តេទៅបាទអូព្រោះគ្រូកងវិលម្នាក់មិនអាចជួយមើលការខុសត្រូវអដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាបានគ្រប់គ្នានោះទេមែនទេអញ្ចឹងហើយគឺតម្រូវឲ្យមានអ្នកផ្សេងទៀតជួយប៉ុន្តែក្នុងនាមគ្រូកងវិលឧទាហរណ៍លោកអ្នកបងប្អូនទំនាក់ទំនងនោះគឺមានវែងឆ្ងាយឧទាហរណ៍មានអ្នកណាម្នាក់ទៅលេងសួរសុខទុក្ខណាម្នាក់គឺសូមចាត់ទុកថានេះជាក្រុមគ្រួសារខាងក្រុមជំនុំដែរគឺអ្នកដែលមកជាតាមរយៈក្រុមជំនុំក្តីមិត្តភក្តិខាងក្រុមជំនុំក្តីពេលខ្លះយើងមិនអាចរំពឹងថាមានមនុស្សគ្រប់គ្នាទៅលេងផ្ទះលោកអ្នកបងប្អូនទេផ្ទះអ្នកខ្លះនោះគឺគាត់សុំតែ privacy របស់គាត់ណាគឺឯកជនភាពរបស់គាត់មិនចង់ឲ្យមានមនុស្សទៅច្រើនទេត្រឹម4 10នាក់20 30នាក់ហ្នឹងបានលើពីហ្នឹងបើ2 300នាក់បើគាត់មិនចង់ទេបាទក៏មានក្រុមអ្នកដឹកនាំក្រុមកោសិកាអញ្ចឹងទៅបើសិនជាបាទមកអីចង់ទៅមានក្រុមកោសិកាចង់បង្កើតក្រុមកោសិកាឬក៏ចង់ចូលរួមក្រុមកោសិកាអីក៏តាក់ទងទៅដើម្បីមានទំនាក់ទំនងខាងឯគ្រួសារខាងឯវិញ្ញាណដែរបាទមកទីនេះលោកអ្នកបងប្អូនក៏មានជួបជាមួយអ្នកដែលស្អីគេបង្រៀនថ្នាក់ស្អីគេមគ្គទេសជីវិតបាទចូលរួមរៀនសិក្សាជាមួយគ្នារីកចម្រើនជាមួយគ្នាក៏មានបងប្អូនប្រុសស្រីផ្សេងទៀតនៅក្នុងព្រះអង្គក៏មានអ៊ំពូមីងនៅក្នុងព្រះអង្គដោយខ្ញុំគេហៅថាតានៅក្នុងព្រះអង្គបាទដោយសារតែខ្ញុំស្គាល់ក្រុមជំនុំយើងតាំងពីឆ្នាំ1994មកគេហៅថាខ្ញុំជាតាបាទតាមពិតខ្ញុំមិនចង់ហៅឮគេនិយាយថាតាទេវាចាស់ពេកបាទអញ្ចឹងអស់លោកអ្នកបងប្អូននៅក្នុងសង្គមគឺត្រូវតែមានទំនាក់ទំនងបានន័យថាម៉េចគឺតាក់ទងគ្នា
តកតងគ្នាបើសិនជាមួយមានតំណាក់ទៅម្នាក់ទៀតគឺមិនតំណងមកវិញគឺតកតងគ្នាទៅវិញទៅមកមែនទេនៅក្នុងតំណាក់តំណងគឺមានរបៀបរបស់វាគឺមានរបៀបគឺមានវិធីនៃការតកតងមានផ្លូវនៃការតកតងមានដែនកំណត់ដែរនៅក្នុងការតកតងហ្នឹងបើសិនជាមិនមានដែនកំណត់ទេប៉ាតណាប៉ាតណីក៏មិនល្អត្រឹមត្រូវដែរចឹងក្រុមជំនុំជីវិតថ្មីចង់ឲ្យអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំរៀនទាំងអស់គ្នាទៀតអំពីការបង្កើតទំនាក់ទំនងហេតុអីដោយសារតែអស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយអ្នកខ្ញុំទាំងអស់គ្នានឹងដែលជាអ្នកស្គាល់ព្រះជាម្ចាស់ជាអ្នកតំណាងព្រះជាអង្គម្ចាស់នៅលើផែនដីនេះគេមិនទាន់ស្គាល់ព្រះជាអង្គម្ចាស់ដល់ឡើយប៉ុន្តែគេជួបលោកអ្នកបងប្អូនជីដូនជីតាឪពុកម្ដាយអស់លោកអ្នកបងប្អូនប្រហែលជាគេអត់ទាន់ស្គាល់ព្រះជាម្ចាស់នៅឡើយក៏ប៉ុន្តែគេដឹងថានៅពេលចៅគាត់ជឿព្រះយេស៊ូវគ្រីស្ទនៅពេលកូនគាត់ជឿព្រះយេស៊ូវគ្រីស្ទនៅពេលថាអ្នកដែលគាត់នៅក្បែរផ្ទះគាត់ជឿព្រះយេស៊ូវគ្រីស្ទតើអ្នកនឹងមានទំនាក់ទំនងល្អជាមួយគាត់ប៉ុណ្ណាតើអ្នកនឹងបានជាចង់និយាយថាមនុស្សល្អប៉ុណ្ណាឬមួយគ្រាន់តែថាជាមនុស្សធម្មតាដូចគេដូចឯងបើនិយាយចំទៅយើងជាមនុស្សធម្មតាដូចគេដូចឯងក៏ប៉ុន្តែយើងមានអ្វីមួយដែលពិសេសលើសពីមនុស្សធម្មតាគឺមានអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទគឺមានជីវិតរបស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងខ្លួនយើងហើយជីវិតរបស់ព្រះយេស៊ូវគ្រីស្ទគឺជាអ្វីមួយដែលដាស់តឿនដែលក្រើនរំលឹកអស់លោកអ្នកបងប្អូនឲ្យខ្ញុំឲ្យរស់នៅទៅតាមព្រះបន្ទូលឲ្យរស់នៅទៅតាមខ្សែបន្ទាត់របស់ព្រះជាអម្ចាស់អញ្ចឹងនៅយប់នេះគឺខ្ញុំចង់និយាយអំពីចំណុចមួយចំនួនក៏ប៉ុន្តែនឹងដើម្បីមានទំនាក់ទំនងគឺមនុស្សត្រូវតែស្គាល់គ្នាមិនអញ្ចឹងទេមិនអញ្ចឹងលោកអ្នកបងប្អូនតែស្គាល់គ្នាបើមិនស្គាល់គ្នាទេពិតជាមានទំនាក់ពិបាកនឹងមានទំនាក់ទំនងហើយព្រះអង្គបានដាក់ចំណុចមួយចំនួននៅក្នុងព្រះគម្ពីរបាននិយាយថាជាក្រឹតវិន័យបាទបើយើងនិយាយពាក្យថាក្រឹតវិន័យទៅដូចជាធ្ងន់ធ្ងរពេកអូក៏មានវិន័យច្បាស់លាស់ណាស់ចំពោះវិញខ្ញុំគិតថាជាខសន្យាបាទដើម្បីឲ្យមានទំនាក់ទំនងល្អជាមួយនឹងព្រះជាម្ចាស់មានខសន្យាមួយចំនួនសន្យាគ្នាបាទដើម្បីធ្វើតាមព្រះអង្គខសន្យាទី1នោះគឺបានចែងថាមិនត្រូវតើអានទាំងអស់នេះ1 2 3មិនត្រូវគោរពព្រះណាផ្សេងក្រៅពីយើងឡើយមិនត្រូវគោរពព្រះណាផ្សេងដើម្បីមានទំនាក់ទំនងជាមួយព្រះគឺត្រូវតែនៅជាមួយនឹងព្រះជាម្ចាស់មានភាពស្និទ្ធស្នាលមួយព្រះអង្គគឺគោរពគឺសម្រាប់តែព្រះអង្គតោះទី2 1 2 3មិនត្រូវឆ្លាក់រូបអ្វីឬយកវត្ថុដែលជាតំណាងអ្វីមួយនៅលើមេឃនៅលើផែនដីឬនៅក្នុងទឹកក្រោមដីធ្វើជាព្រះឡើយថាដើម្បីឲ្យទំនាក់ទំនងនឹងកាន់តែល្អទី1អត់ត្រូវអីគេអត់មានត្រូវគោរពព្រះណាផ្សេងទី2មិនត្រូវឆ្លាក់រូបអ្វីធ្វើជាតំណាងព្រះអង្គចុះបើមនុស្សនឹងនៅរស់សូមយើងសម័យបន្តិចមើលស្រាប់តែយាយតាយើងនៅរស់ដើរកកកហ្នឹងយើងទៅផ្ទះយើងធ្វើរូបសំណាក់មួយបាទមិនបាច់និយាយមួយយាយតាធ្វើរូបសំណាក់មួយដាក់នៅក្នុងផ្ទះយើងដើម្បីអុជធូបថ្វាយបង្គំគាត់សុរតាគាត់មានអារម្មណ៍មិនដែរគាត់នៅរស់ហ្នឹងគាត់មានអារម្មណ៍មិនដែរយើងគិតមើលតើគាត់មានអារម្មណ៍មិនដែរយាយតាយើងកំពុងដើរកកហ្នឹងបាទ
ពងដៅកកនឹងនៅមុខយើងអាចនិយាយមួយយើងបានអាចឮយើងនិយាយបានស្រាប់តែធ្វើរូបនឹងថ្វាយបង្គំតែគាត់មានអារម្មណ៍ហ្មិចគាត់មានអារម្មណ៍ភ័យខ្លួនណាស់អូចិត្តស្លាប់ហើយបាទនេះគេធ្វើរូបសំណាកនឹងថ្វាយបង្គំបាទព្រះរបស់យើងជាព្រះដែលមានបជនរស់តើរឿងអីទៅធ្វើរូបនឹងនៅពីមុខព្រះអង្គដើម្បីថ្វាយបង្គំមែនទេមិនបាច់ធ្វើអញ្ចឹងទេព្រោះព្រះអង្គនៅរស់ដូចជាឪពុកម្ដាយយើងនៅរស់យើងធ្វើរូបនឹងមកថ្វាយបង្គំគាត់នៅមុខគាត់មិនដឹងជាគាត់ពិបាកចិត្តប៉ុណ្ណាទេដូចគាត់និយាយអញ្ចឹងគាត់ថាភ័យខ្លួនហើយតែព្រះអង្គមិនភ័យទេគឺព្រះអង្គចំណែនបាទមួយទៀតបាទមួយទៀតដើម្បីឲ្យខសន្យានេះតំណាក់តំណងនឹងការដុតល្អចំណុចទី3គឺថាមិនត្រូវតោះ1 2 3មិនត្រូវយកព្រះនាមរបស់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកទៅប្រើឥតបានការនោះឡើយចង់និយាយថាម៉េចគាត់នៅរស់ងងោនិយាយដើមអក្រក់ពីគាត់ហើយនិយាយដើមអក្រក់ហើយគាត់មនុស្សនៅពងអង្គុយនៅនឹងសន្តិមុខយើងនឹងសោះទៅប្រាប់គេថាអូប៉ាខ្ញុំនៅអក្រក់តាខ្ញុំនៅអក្រក់ម៉ាក់ខ្ញុំនៅអក្រក់ឲ្យគាត់ធ្វើអក្រក់ចេះអក្រក់ចុះតែគាត់ជាឪជាម៉ែជាយាយជាតាយើងគាត់មានអារម្មណ៍ហ្មិចបាទយកអាមនុស្សកំពុងធ្វើល្អនឹងខំចិញ្ចឹមកូនរស់ដល់ប៉ុណ្ណឹងហើយនេះហើយទៅនិយាយអក្រក់ពីគាត់នៅមុខគាត់អញ្ចឹងបានន័យថាម៉េចថាអត់ទេអត់ត្រូវនិយាយអញ្ចឹងឯងបាទអត់ត្រូវយកអីគេយកព្រះនាមរបស់ព្រះអង្គទៅនិយាយដើមព្រះអង្គនៅមុខព្រះអង្គអត់ទេអត់ត្រូវអញ្ចឹងឯងអសារអត់ការដល់ហើយកុំចេះតែនិយាយមែនទេចំណុចទី4នៃខសន្យានឹងដែរ1 2 3ចូលរំលឹកថ្ងៃសបាតហើយញែកថ្ងៃនោះជាថ្ងៃបរិសុទ្ធគេញែកថ្ងៃនោះជាថ្ងៃដ៏វិសុទ្ធថ្ងៃសបាតអ្នកខ្លះថាជាថ្ងៃសៅរ៍អ្នកខ្លះថាថ្ងៃអាទិត្យគឺជាថ្ងៃមួយដែលព្រះអង្គបានបង្កើតមកសម្រាប់ជួយដល់មនុស្សពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍តែងតែធ្វើការរហូតទៅដល់ភ្លេចគិតអំពីព្រះជាម្ចាស់ហើយភ្លេចគិតអំពីខ្លួនឯងមានប្រមាណអ្នកធ្លាប់ stress ខ្លាំងនៅក្នុងជីវិតមាន stress ហ្នឹងនិយាយស្មោះត្រង់ទៅ stress ខ្លាំងមែនទែនហេតុអីហ៎ដឹងថាហេតុអីហ៎ដោយសារសម្ពាធមកពីគ្រប់ទិសទីអ្នកនេះតម្រូវការឲ្យយើងធ្វើនោះអ្នកនោះតម្រូវការដល់តម្រូវការយូរទៅយើងស្អីគេអ្នកដែលលក់ដូរនៅផ្សារណាគាត់លក់ដូរអញ្ចឹងទៅគាត់លក់ដាច់ហ៎តែគាត់លក់ដាច់ឬលក់ដាច់អក៏ប៉ុន្តែស្រាប់តែលក់ដាច់ច្រើនពេកជួនកាលទៅយើងលេងអទៅវិញតែហត់ពេកតែយើងហត់ពេកវាពិតជាលំបាកបាទពិតជាលំបាកចង់មកភៀវក៏មកបានខ្លាចអីគេដាច់ម៉ួយអ្នកខ្លាចអញ្ចឹងណាក៏ហ៊ានមកទេអត់លោកអ្នកបងប្អូនហើយនេះទៅកំពុងលក់ដាច់កំពុងលក់ដាច់ដល់យូរយូរទៅគឺកាន់តែមានសម្ពាធអញ្ចឹងព្រះអង្គបង្កើតថ្ងៃនេះគឺសម្រាប់ថាព្រះអង្គបានសម្រាក7ថ្ងៃសម្រាក់អញ្ចឹងគឺនៅថ្ងៃទី7ឲ្យសម្រាក់ចង់ឲ្យមនុស្សនឹងបានសម្រាក់ផងសម្រាប់នឹងមានន័យថាម៉េចមិនមែននៅផ្ទះលេងទូរស័ព្ទពេញមួយថ្ងៃទៅល្ងាចអានឹងមិនសម្រាប់ទេបាទសម្រាប់នឹងទុកកិច្ចការម្ដុំបាទទុកកិច្ចការម្ដុំទៅក៏យើងធ្វើម៉េចឲ្យអារម្មណ៍ស្រួលខ្លួនចំណាយពេលមួយព្រះអង្គចំណាយពេលអធិដ្ឋានចំណាយពេលស្និទ្ធស្នាលចំណាយពេលស្ដាប់ព្រះបន្ទូលព្រះអង្គចំណាយពេលមកក្រុមជំនុំចំណាយពេលជួបជាមួយអ្នកដទៃទៀតអានឹងឯងគេហៅថាថ្ងៃហ្នឹងបាទប៉ុន្តែអ្នកខ្លះថាទៅម្បាននៅលកូលវល់ហាបាទវល់ហាបាទអ្នកខ្លះរវល់មែនក៏ប៉ុន្តែការទាំងអស់វាស្ថិតនៅលើអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំមិនអញ្ចឹងទេបាទបើសិនជាយើងចេះទទួលបានទាំងអស់ថ្ងៃណាមួយ
ទទួលលែងបានហើយថាព្រះអង្គថាអ្នកដែលមានបន្ទុកធ្ងន់នួយព្រួយទៅរកព្រះអង្គបាទទៅរកព្រះអង្គត្រឹមត្រូវហើយក៏ប៉ុន្តែពេលខ្លះគឺយើងទុកបន្ទុកនោះម្ដងសិនពេលយើងមកថ្វាយបង្គំព្រះអង្គបន្ទុកផ្សេងផ្សេងគឺទុកនៅស្អីគេក្រៅទ្វារសិនក្រៅទ្វារថ្វាយបង្គំណាទុកនៅក្នុងដំហើយទៅដល់មុខព្រះហ្នឹងមិនបាច់និយាយអញ្ចឹងនេះដូចខ្ញុំណាប៉ុន្តែយើងគិតក្នុងចិត្តណាខ្ញុំចូលទៅទីនោះខ្ញុំនឹងថ្វាយបង្គំព្រះអង្គបន្ទុកឯងបញ្ហាឯងខ្ញុំទុកម្ដុំនៅក្រៅនេះមែនទេកុំតន់ចូលមកចាំយើងថ្វាយបង្គំព្រះអង្គចប់ចាំយើងទៅហើយយើងយកឯងទៅផ្ទះប៉ុន្តែពេលខ្លះមិនបាច់យកឯងទៅផ្ទះទេឯងនៅម្ដុំនោះហើយហើយយើងទៅផ្ទះមែនទេអញ្ចឹងគឺឲ្យរំលឹកថ្ងៃនឹងផងឲ្យមានថ្ងៃសម្រាប់ផងតោះទី5 1 2 3ចូលគោរពមាតាបិតារបស់អ្នកដើម្បីឲ្យអ្នកមានអាយុយឺនយូរនៅលើដីដែលព្រះជាអម្ចាស់ជាព្រះនៃអ្នកប្រទានពរដល់អ្នកប្រហែលអ្នកដែលធ្លាប់ឮគេនិយាយថាទៅជឿយេស៊ូវចូលយេស៊ូវគេអត់ឲ្យគ្រប់ម៉ែហើយណាឮគេយ៉ាងអត់បាទគេចិត្តតែនិយាយយ៉ាងណាបាទតែនេះគឺជាព្រះបន្ទូលព្រះអង្គថាដើម្បីឲ្យមានខសន្យាដើម្បីអ្នកឯងមានតំណែងតំណងល្អមួយខ្ញុំអ្នកឯងចង់មានតំណែងតំណងល្អមួយខ្ញុំត្រូវគ្រប់ម៉ែឲ្យខ្លួនឯងអាដើម្បីមានតំណែងតំណងល្អជាមួយព្រះជាម្ចាស់ដើម្បីចងសម្ព័ន្ធមេត្រីនឹងបានដើម្បីតំណែងតំណងនឹងកាន់តែមានភាពសុខសាន្តបានណាត្រូវគោរពម៉ែឪអ្នកផងអូអញ្ចឹងទេលោកគ្រូមិនពាក្យលោកគ្រូទេជាពាក្យរបស់ព្រះជាម្ចាស់មែនណាបាទចំណុចទី6 1 2 3កុំសម្លាប់មនុស្សអ្នកថាលោកគ្រូឲ្យខ្ញុំមិនដែលសម្លាប់គេផងហ្នឹងក៏ប៉ុន្តែនិយាយអាក្រក់ពីអ្នកដទៃគិតអាក្រក់ពីអ្នកដទៃបានន័យថាកំពុងតែសម្លាប់គេដោយប្រយោលហើយបាទមួយទៀតទី7 1 2 3កុំប្រព្រឹត្តអំពើផិតក្បត់បាទកុំប្រព្រឹត្តអំពើផិតក្បត់ព្រះយេស៊ូវមានព្រះបន្ទូលថាម៉េចគឺគ្រាន់តែយើងគិតអំពីរឿងផិតក្បត់នឹងបានន័យថាយើងបានប្រព្រឹត្តរួចទៅហើយគ្រប់គ្នាទេអស់លោកអ្នកបងប្អូនបើឃើញនារីស្អាតនឹងវាគិតថាអូនារីនឹងស្អាតមែនក៏ប៉ុន្តែកុំគិតតទៅទៀតគេថាគាត់ស្អាតហើយឃើញបារោះនឹងស្អាតអូបារោះនឹងសាហាណាស់បាទគំនិតទាំងហាប៉ុណ្ណឹងបានគុំគិតតទៅទៀតបាទគិតតទៅទៀតវិញឆ្ងាយទៀតទៅវានាំបាយជាអូហូស្ទឹងណាទៅជាព្រែកទៅជាអូអញ្ចឹងទៅគុំគិតបាទគឺរឿងហ្នឹងគាត់នឹងគិតថាអូគាត់នឹងសាហាមែនតែប៉ុណ្ណឹងបានហើយគាត់នឹងស្អាតមែនតែប៉ុណ្ណឹងបានហើយគុំគិតទៅជាអូទៅជាស្ទឹងមែនទេអញ្ចឹងគឺព្រះអង្គឲ្យព្រះអង្គនៅសម័យដើមថាអ្នកណាគេផិតក្បត់អីផ្សេងផ្សេងគេដាក់ទោសដាក់អីចេះប៉ុន្តែព្រះយេស៊ូវថាបើអ្នកណាគិតអាក្រក់ពីអ្នកណាម្នាក់ក្នុងបំណងផិតក្បត់បានន័យថាអ្នកនោះបានប្រព្រឹត្តអំពើផិតក្បត់ហើយអញ្ចឹងគឺអត់ត្រូវអត់ត្រូវយកមកអត់ត្រូវគិតបែបហ្នឹងទេចំណុចទី8ក្រឹតមីនីសំទោសខសន្យាទី8ខ្ញុំមិននិយាយថាវាខសន្យាតោះទី8 1 2 3កុំលួចប្លន់គេបាទកុំលួចហើយកុំប្លន់គេសំបីតើខ្មៅដៃមួយអ្នកដែលនៅទៅរៀនបាទបិចមួយឬមួយក៏กระดาษមកស្លឹកបាទបែបមិនមែនជារបស់យើងទេមិនបាច់យកទេមិនជារបស់យើងមែនទេបាទចំណុចទី9តោះ1 2 3កុំធ្វើសាក់សីคล้ายคล้ายដែលនាំឲ្យអ្នកដតីមានទោសបាទអ្នកនឹងអត់ខុសសោះយើងខ្ញុំឃើញច្បាស់ខ្ញុំឃើញច្បាស់ភ្នែកហ្នឹងម្នាក់នឹងចេះម្នាក់នឹងចោះដល់អញ្ចឹងទៅយើងចោតអ្នកនោះអញ្ចឹងគឺដាក់ទោសគាត់ដោយមិនមានកំហុសសោះគឺព្រះអង្គខឹងណាដើម្បីមានតំណែងតំណងល្អមួយព្រះអង្គកុំធ្វើអាក្រក់អញ្ចឹងដាក់គេមែនទេអញ្ចឹងបានន័យថាម៉េច
នៅពេលយើងចង់ចងកម្មចងពៀចងកម្មចងពៀជាមួយនរណាម្នាក់យើងគិតថាថាខ្ញុំចងកម្មចងពៀជាមួយនរណាម្នាក់តិចលោព្រះអង្គមិនសប្បាយចិត្តទៅឃើញទេតិចលោព្រះអង្គខឹងទៅតិចលោព្រះអង្គអត់សប្បាយព្រោះអីមនុស្សទាំងអស់នៅលើផែនដីព្រះអង្គទ្រង់ស្រឡាញ់ខ្លាំងណាស់អញ្ចឹងគឺចង់ចងកម្មចងពៀប្រហែលជាមិនកើតទេអញ្ចឹងគឺកុំធ្វើសាក់សីខ្លាញ់ខ្លាយឲ្យសោះនៅចំណុចទី10តោះ1 2 3កុំលោភលន់ចង់បានព្រះរបស់អ្នកដតីកុំលោភលន់ចង់បានប្រពន្ធគេឬក៏លោភលន់ចង់បានអ្នកបំរើប្រុសអ្នកបំរើស្រីគូលាឬអ្វីផ្សេងទៀតដែលជារបស់គេឡើយចង់និយាយថាណារបស់គេទុកឲ្យគេទៅណារបស់យើងចាំបាទចាំយកជារបស់យើងបាទនេះគឺជាខសន្យាដើម្បីមនុស្សមានទំនាក់ទំនងជាមួយព្រះអង្គគឺស្ថិតនៅក្នុងគោលការណ៍អស់ទាំងនោះមនុស្សមួយចំនួនគឺគាត់អត់យល់នៅឡើយពិសេសគឺអ្នកដែលគាត់អត់ទាន់មានពិសោធន៍ដែលមានទំនាក់ទំនងជាមួយព្រះជាម្ចាស់គឺគាត់អត់ដឹងទេប៉ុន្តែអស់ទាំងនេះសុទ្ធតែជាអត្តបទគម្ពីរដែលដាក់មកសម្រាប់តម្រង់ផ្លូវមនុស្សឲ្យមនុស្សដើម្បីមានទំនាក់ទំនងល្អជាមួយព្រះអង្គមនុស្សត្រូវតែគិតអំពីចំណុចអស់ទៅនឹងចំណុចអស់ទៅនឹងវាប៉ះពាល់ដល់ព្រះជាម្ចាស់ប៉ះពាល់ដល់អ្នកដតីប៉ះពាល់ដល់មនុស្សគឺអ្នកដែលព្រះអង្គបានបង្កើតកាលណាប៉ះពាល់ដល់មនុស្សវាប៉ះពាល់ដល់ព្រះជាម្ចាស់ចឹងហើយបានជាព្រះអង្គបានរៀបចំទុកមកមិនមែនក្រឹតច្បាប់មួយនេះទេគឺព្រះអង្គចង់តម្រង់មនុស្សទៅតាមរបៀបដែលត្រង់ដែលព្រះអង្គទ្រង់សព្វហឫទ័យអញ្ចឹងដើម្បីឲ្យកាន់តែយល់អំពីទំនាក់ទំនងគឺយើងទំនាក់ទំនងគឺចាប់ផ្ដើមពីព្រះជាអម្ចាស់នៅចំណុចទី1អមិញជាខសន្យាទាំងអស់ណាគឺទំនាក់ទំនងចាប់ផ្ដើមពីព្រះអង្គបាទគឺចាប់ផ្ដើមពីនរណាម្នាក់ចាប់ផ្ដើមពីអ្នកដែលមានចិត្តស្រឡាញ់ចាប់ផ្ដើមពីអ្នកដែលមានសន្តានចិត្តល្អចាប់ផ្ដើមពីអ្នកដែលមានព្រះដួងចិត្តមេត្តាករុណាព្រះអង្គគឺជាព្រះនៅក្នុងលោកុត្តរជំពូកទី1ខទី1ដល់កាលពីដើមដំបូងឡើយព្រះជាអម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីព្រះអង្គជាអ្នកបង្កើតរួចទាំងអស់ចឹងគឺនៅនឹងយើងនិយាយអំពីទំនាក់ទំនងព្រះអង្គជាអ្នកបង្កើតទំនាក់ទំនងបើលោកអ្នកបងមើលតទៅទៀតឃើញថាព្រះអង្គបានបង្កើតមនុស្សមកជាតំណាងព្រះអង្គហើយមានលក្ខណៈដូចព្រះអង្គគឺព្រះអង្គចង់បង្កើតគេមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងព្រះជាអម្ចាស់ហើយនៅយូហានជំពូកទី3ខទី16បានចែងថាព្រះអម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ព្រះអង្គស្រឡាញ់ពាក្យថាស្រឡាញ់ខ្លាំងណាស់បានន័យថាម៉េចស្រឡាញ់ខ្លាំងមែនទែនហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសឡើយចឹងបានន័យថាម៉េចបានន័យថាទំនាក់ទំនងហ្នឹងគឺជាការតាក់ទងមួយដែលមិនជួយមនុស្សកុំឲ្យនរណាម្នាក់បានវិនាសគឺធ្វើម៉េចតម្រង់ផ្លូវគេម៉េចកុំឲ្យនរណាម្នាក់បានវិនាសឡើយនេះឯងគឺជាទំនាក់ទំនងដែលប្រងទុកសពប្រទេសនៅក្នុងនិខមណាំងជំពូកទី19ខ5 16បាទអឺមាននៅទីនោះទេប្រហែលមាននៅស្លាយមួយទៀតបាទអូនមានទេនិខមណាំងជំពូកទី19ខ5 16បាទបាននៅនេះមួយទៀតអូខេតោះខ្ញុំអានឥឡូវនេះប្រសិនបើអ្នករាល់គ្នាស្ដាប់ពាក្យ
របស់យើងប្រសិនបើអ្នករាល់គ្នាគោរពសម្ព័ន្ធមេត្រីរបស់យើងនោះអ្នករាល់គ្នានឹងទៅជាប្រជារាស្ត្ររបស់យើងផ្ទាល់អ្នកឯងបើសិនជាអ្នកឯងចង់បានស្ដាប់តាមពាក្យរបស់យើងប្រសិនបើអ្នកគោរពតាមសម្ព័ន្ធមេត្រីរបស់យើងនោះអ្នករាល់គ្នានឹងទៅជាប្រជារាស្ត្ររបស់យើងជាកូនរបស់យើងជាអ្នកដែលនៅក្នុងក្រុមគ្រួសាររបស់យើងបាទបាទអត់សំគំតន់តើទៀតបាទបាទបាទអ្នករាល់គ្នានឹងទៅជាប្រជារាស្ត្ររបស់យើងផ្ទាល់នៅក្នុងចំណោមជាតិសាសន៍ទាំងអស់នៅលើផែនដីទាំងមូលបាទជាកម្មសិទ្ធិរបស់យើងបាទចង់និយាយថានៅលើផែនដីទាំងមូលអ្នកដែលគោរពកោតខ្លាចព្រះអង្គមានសម្ព័ន្ធមេត្រីជាមួយនឹងព្រះអង្គគេខ្លាចទៅជាកម្មសិទ្ធិគេខ្លាចទៅជាអ្នកដែលមានតំណែងតំណងគេជាកូននៃព្រះខទី6បាទយើងចាត់ទុកអ្នករាល់គ្នាជាអាណាចក្របូជាចាហើយអ្នករាល់គ្នាជាប្រជាជាតិដ៏វិសុទ្ធនេះជាសេចក្តីដែលអ្នករាល់គ្នាដែលអ្នកត្រូវប្រាប់ជនជាតិអ៊ីស្រាអែលព្រះអង្គបានប្រាប់ទៅម៉ូសេថាម៉ូសេសូមម៉ូសេអញប្រាប់គេឲ្យគេបានដឹងថាគេនឹងជាមនុស្សពិសេសគេនឹងយើងបានចាត់ទុកគេជាមនុស្សពិសេសជាអាណាចក្របូជាចាពួកបូជាចាជាអ្នកដែលនៅឈរចន្លោះរវាងព្រះជាម្ចាស់ជាមួយនឹងអ្នកដែលលើផែនដីជាអ្នកដែលមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងព្រះជាម្ចាស់គឺអ្នករាល់គ្នាជាប្រជាជាតិដ៏វិសុទ្ធប្រងហៅលោកអ្នកបងប្អូនហើយខ្ញុំថាជាប្រជាជាតិដ៏វិសុទ្ធជាអ្នកដែលសុទ្ធជាអ្នកដែលល្អបាទនេះជាសេចក្តីដែលអ្នករាល់គ្នាត្រូវប្រាប់អ៊ីស្រាអែលអ្នកខ្លះគាត់មិនដែលនឹងដឹងខ្លួនថាគាត់ជាមនុស្សដែលមានតម្លៃទេគាត់មិនដែលដឹងថាខ្លួនគាត់ជាមនុស្សដែលមានសារៈប្រយោជន៍សម្រាប់នរណាម្នាក់សម្រាប់អ្វីមួយគឺគាត់នឹងមិនដែលគិតទេក៏ប៉ុន្តែអស់លោកអ្នកណាក៏ដោយឲ្យតែជឿនិងមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ឲ្យតែស្ដាប់តាមធ្វើតាមក្រឹតវិន័យរបស់ព្រះជាអង្គម្ចាស់ព្រះអង្គបានរាប់អ្នកនោះថាជារាស្ត្រដ៏បរិសុទ្ធរបស់ព្រះអង្គជាបូជាចាជាអ្នកដែលមានអំណាចរវាងចង់និយាយថាអាចឈរនៅចន្លោះដែលរវាងមនុស្សនៅលើផែនដីជាមួយនឹងព្រះជាម្ចាស់បានន័យថាម៉េចបានន័យថាសម្លេងរបស់លោកអ្នកបងប្អូនពាក្យសម្ដីរបស់លោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូននិយាយទៅកាន់ព្រះជាម្ចាស់ងាយនឹងព្រះអង្គស្ដាប់ស្ដាប់ឮព្រះអង្គឆ្លើយតបដោយសារតែអស់លោកអ្នកបងប្អូនហើយខ្ញុំមានទំនាក់ទំនងជាមួយនឹងព្រះអង្គប៉ុន្តែអ្នកណាជាអ្នកចាប់ផ្ដើមទំនាក់ទំនងមុនគេគឺព្រះជាអម្ចាស់ផ្ទាល់ជាអ្នកឈោងចាប់មកបើសិនជាអ្នកស្ដាប់តាមខ្ញុំបើសិនជាអ្នកធ្វើតាមសម្ព័ន្ធមេត្រីនេះស្ដាប់តាមខសន្យានេះគឺអ្នកនឹងក្លាយទៅជាកូននៅក្នុងក្រុមគ្រួសាររបស់យើងចឹងបានន័យថាម៉េចគឺព្រះអង្គបានហុចដៃមកឲ្យអស់លោកអ្នកបងប្អូនខ្ញុំមុនពេលនៅក្នុងព្រះគម្ពីររ៉ូមជំពូកទី5ខទី8ខ្ញុំគិតថារ៉ូម5 8គឺព្រះអង្គបានស្រឡាញ់អស់លោកអ្នកបងប្អូនហើយខ្ញុំក្នុងកាលដែលអស់លោកអ្នកបងប្អូនខ្ញុំនៅជាមនុស្សជាប់បាបដល់ហើយព្រះអង្គស្រឡាញ់យើងក្នុងពេលដែលយើងជាមនុស្សដែលមានអំពើបាបដល់ហើយរស់នៅក្នុងជីវិតមួយដែលសៅហ្មងដល់ហើយព្រះអង្គបានស្រឡាញ់អស់លោកអ្នកបងប្អូនខ្ញុំព្រះទ័យស្រឡាញ់របស់ព្រះអង្គគឺបើកចំហសម្រាប់អស់លោកអ្នកបងប្អូនខ្ញុំចូលទៅរកព្រះជាម្ចាស់ចឹងគឺចំណុចទី1គឺព្រះអង្គផ្ទាល់ជាអ្នកចាប់ផ្ដើមទំនាក់ទំនងមុនគេមែនទេអញ្ចឹង
នៅក្នុងក្រុមគ្រួសារផ្ទះសំបែងរបស់អស់លោកអ្នកបងប្អូនក៏យ៉ាងដូច្នោះដែរប្រសិនបើលោកអ្នកបងប្អូនបានស្គាល់ព្រះជាអម្ចាស់ហើយរស់នៅក្នុងផ្ទះរបស់អស់លោកអ្នកបងប្អូនក៏ត្រូវធ្វើជាមេគ្រួសារខាងឯវិញ្ញាណសព្ទាននេះយើងអស់លោកអ្នកមនធ្វើជាមេគ្រួសារខាងឯវិញ្ញាណអញ្ចឹងគឺបានន័យថាម៉េចគឺយើងជាអ្នកឈរនៅចន្លោះបាក់បែកសម្រាប់ក្រុមគ្រួសាររបស់យើងគឺយើងចូលទៅកាន់ក្រុមគ្រួសាររបស់យើងជាមួយនឹងចិត្តស្រឡាញ់ជាមួយនឹងចិត្តមេត្តាជាមួយនឹងចិត្តករុណាបានន័យថាម៉េចបានន័យថាគឺមនុស្សនឹងមានចិត្តធ្ងន់ជាងធម្មតាមនុស្សនឹងមានចិត្តមេត្តាជាងធម្មតាមនុស្សនឹងងាយនឹងអត់ទោសឲ្យក្រុមគ្រួសារយើងជាងធម្មតាជាងពីមុនមកស្ដាប់តើអីចឹងគឺព្រះអង្គផ្ទាល់គឺព្រះអង្គឆោងចាប់គឺព្រះអង្គឆោងចាប់អស់លោកអ្នកបងប្អូនហើយនៅខ្ញុំមុនពេលដែលអស់លោកអ្នកបងប្អូនខ្ញុំស្រែកហៅរកព្រះជាម្ចាស់អេមែនអញ្ចឹងគឺបានន័យថាម៉េចយើងឈរជាមេគ្រួសារអ្នកដែលជឿព្រះអង្គមុនគេនៅក្នុងផ្ទះហ្នឹងឈរនៅចន្លោះបាក់បែកអធិដ្ឋានធ្វើជាគំរូដើម្បីឲ្យគេឃើញអំពីព្រះគុណរបស់ព្រះអង្គដែលនៅឋានសួគ៌ដែលគេមិនទាន់មានបទពិសោធន៍ដល់ឡើយគឺតាមរយៈអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំអេមែនគឺទី1គឺចាប់ផ្ដើមមុនគេគឺព្រះជាអម្ចាស់ជាអ្នកចាប់ផ្ដើមចំណុចទី2នៅក្នុងទំនាក់ទំនងទំនាក់ទំនងគឺចាប់ផ្ដើមពីព្រះអង្គចំណុចទី2លោកអ្នកបងប្អូនអ្នកខ្ញុំត្រូវតែទទួលយកនៅសេចក្ដីស្រឡាញ់នៅក្នុងទំនាក់ទំនងនោះដែរចុះបើសិនជាព្រះអង្គឲ្យទំនាក់ទំនងមកហើយនេះដោយព្រះអង្គបានឲ្យព្រះរាជវត្រារបស់ព្រះអង្គមកហើយនេះប៉ុន្តែយើងថាមិនត្រូវការទេខ្ញុំធ្លាប់តែកាលពីដើមដំបូងគេប្រាប់អំពីព្រះយេស៊ូវគ្រីស្ទថាអត់ត្រូវការទេខ្ញុំមានជំនឿរបស់ខ្ញុំហើយប៉ុន្តែក្រោយមកដោយសារព្រះគុណនិងព្រះទ័យមេត្តាករុណារបស់ព្រះអង្គគឺខ្ញុំបានទទួលនៅពេលដែលខ្ញុំបានទទួលគឺខ្ញុំបានមានពិសោធន៍មានរូបមួយនៅហ្នឹងបាទគាត់បានបង្ហាញឲ្យលោកអ្នកបងប្អូនបានឃើញទេបាទគឺព្រះអង្គបានហុចដៃមកគឺយើងត្រូវតែចាប់ដៃដែរមែនទេគឺទទួលយកសេចក្តីស្រឡាញ់របស់ព្រះជាអម្ចាស់នៅនិខមណាំងបាទជំពូកទី20ខទី3បានចែងថាមិញគឺថាមិនត្រូវគឺរូបព្រះណាផ្សេងក្រៅពីយើងឡើយបាទន័យថាម៉េចអត់ត្រូវមានអ្នកណាផ្សេងនៅក្នុងទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់គឺមានតែព្រះអង្គមួយជាទម្លាប់នៅគ្រប់ប្រទេសណានាទាំងអស់នៅលើផែនដីនេះគេមានជំនឿមួយហើយបន្ទាប់មកគេមានជំនឿថ្មីគេថែមជំនឿនឹងចូលមកមួយទៀតហើយបន្ទាប់មកគេថែមជំនឿនឹងចូលមកទៀតអញ្ចឹងគឺជំនឿរបស់គេគឺថែមយើងគិតមើលប្រសិនបើមនុស្ស10ចំនួនអញ្ចឹងជំនឿគាត់ថែមទាំង10អញ្ចឹងមកទៅលើសាសនាទាំង10អញ្ចឹងមកហើយវាពិតជាលំបាកមែនអញ្ចឹងមិនដឹងថាមួយណាជាអ្វីដែលត្រឹមត្រូវអញ្ចឹងព្រះអង្គបានមានព្រះបន្ទូលយ៉ាងច្បាស់ថាអត់មានអ្នកផ្សេងគ្មានព្រះណាផ្សេងរីឯតំណាក់តំណងរបស់លោកអ្នកបងប្អូនជាមួយមនុស្សផ្សេងទៀតគឺត្រូវមានតំណាក់តំណងផ្សេងគ្នាជាមួយអ្នកផ្សេងទៀតក៏ប៉ុន្តែបើសិនជាតំណាក់តំណងផ្នែកស្នេហាមែនទេកុំស្រឡាញ់អ្នកនេះផងនោះផងយើងទៅម្នាក់ឯងស្រឡាញ់គេ4 5នាក់អត់កើតទេស្រឡាញ់តែម្នាក់បានហើយមែនទេគឺក្នុងលក្ខណៈផ្លូវស្នេហាពិសេសគឺបរោះមែនទេកុំដាល់ញាយគេច្រើនពេកតែម្នាក់បានហើយបាទ
បាទអញ្ចឹងគឺមានតែមួយទេអត់មានព្រះណាផ្សេងទៀតទេបើមានព្រះណាផ្សេងទៀតវានឹងច្រឡំបល់ទាំងអស់អញ្ចឹងបានន័យថាម៉េចគឺជំនឿរបស់យើងអត់ជឿលើមួយទេនិខមណង្គជំពូកទី34ខទី14មិនត្រូវឲ្យអ្នករាល់គ្នាក្រាបថ្វាយបង្គំដល់ព្រះឯណាទៀតឡើយពីព្រោះព្រះយេហូវ៉ាដែលព្រះនាមជាព្រះប្រច័ណ្ឌគឺព្រះអង្គប្រច័ណ្ឌបានន័យថាម៉េចចំណែនទ្រង់មានព្រះហឫទ័យប្រច័ណ្ឌពិតបាទព្រះអង្គមានការប្រច័ណ្ឌដែរមិនប្រច័ណ្ឌម៉េចបើព្រះអង្គជាអ្នកបង្កើតអ្វីទាំងអស់បាទបង្កើតអ្វីទាំងអស់ដល់ពេលដែលគេគោរពគេទៅគោរពព្រះដែលអត់បានបង្កើតគេអត់បានបង្កើតអ្វីទាំងអស់គឺព្រះអង្គពិតជាអត់សប្បាយប្រទេអញ្ចឹងគឺមានតែព្រះអង្គតែមួយទេអញ្ចឹងគឺព្រះអង្គជាអ្នកមានព្រះហឫទ័យស្រឡាញ់យើងទទួលបាននៅព្រះហឫទ័យស្រឡាញ់ហើយព្រះទ័យស្រឡាញ់របស់ព្រះអង្គគឺយើងទទួលបានដាក់ចូលមកក្នុងជម្រៅដួងចិត្តគឺកុំដាក់ត្រឹមតែគំនិតថាខ្ញុំជឿគេក៏ប៉ុន្តែអស់លោកអ្នកបងប្អូនដែរជឿហើយអត់ទាន់បានចូលទៅក្នុងជម្រៅដួងចិត្តគួរតែអនុញ្ញាតឲ្យតំណាក់តំណងនឹងកាន់តែស្និទ្ធស្នាលឲ្យស្គាល់ចិត្តគ្នានៅពេលដែលស្គាល់ចិត្តគ្នាវាស្រួលនៅក្នុងព្រះគម្ពីរបាននិយាយអំពីលោកម៉ូសេគាត់និយាយជាមួយព្រះជាម្ចាស់មុខទល់មុខលោកដេវីតព្រះគម្ពីរបាននិយាយថាគឺជាអ្នកដែលគប់ចិត្តព្រះអង្គខ្លាំងមែនទែនភាសាជាភាសាអង់គ្លេសថា God own heart a man after God own heart ជាម្នាក់ដែលស្គាល់ចិត្តព្រះអង្គផ្ទាល់ហ្មងស្គាល់ចិត្តដល់ពេលស្គាល់ចិត្តគ្នាទៅវិញទៅមកមិនដែរតែមានសម្លាញ់មិត្តសម្លាញ់ដែលស្គាល់ចិត្តគ្នាទៅវិញទៅមកអត់មានទេបាទយើងងាយនឹងទុកចិត្តគ្នាទៅវិញទៅមកអញ្ចឹងបានន័យថាម៉េចនៅពេលដែលយើងស្គាល់ចិត្តព្រះអង្គខ្លាំងមែនទែនពេលនោះងាយស្រួលសម្រាប់យើងធ្វើអ្វីទាំងអស់ធ្វើអ្វីដល់នៅពេលយើងជួបជាមួយនឹងឧបតហេតុនៅក្នុងឆាកជីវិតគ្រាន់តែជួបភ្លាមយើងនឹងដឹងថាមិនអីទេមានពួកម៉ាក់ខ្ញុំគាត់អាចជួយខ្ញុំបានដំណីគាត់ដឹងតែជួយខ្ញុំបានមកនៅពេលដែលយើងជួបនៅខាងមុខមើលខ្វះមានបញ្ហាផ្នែកថាវិការផ្នែកផ្សេងៗគាត់ថាមិនអីទេព្រះរបស់ខ្ញុំនឹងជួយខ្ញុំមកដេវីតគាត់បានធ្វើអញ្ចឹងលោកម៉ូសេគាត់បានធ្វើអញ្ចឹងហេតុអីគឺគាត់ដឹងយ៉ាងច្បាស់នៅពីខាងក្រោយសត្រូវរត់ដេញតាមក្រោយយ៉ាងប្រកិតមានសពាពុតសពបែបសពយ៉ាងក៏ប៉ុន្តែគាត់ថាមិនអីទេគឺព្រះរបស់ខ្ញុំនៅជាមួយខ្ញុំហើយអស់លោកអ្នកបងប្អូននៅក្នុងជីវិតនេះទំនាក់ទំនងបើសិនជាយើងស្ទើរទំនាក់ទំនងជាមួយព្រះជាម្ចាស់គួរតែបង្កើនទំនាក់ទំនងឲ្យកាន់តែស្និទ្ធស្នាលអាលនឹងងាយស្រួលសម្រាប់អស់លោកអ្នកបងប្អូនខ្ញុំយកជ័យជំនះទៅលើថ្ងៃអពមង្គលទាំងអម្បានម៉ាននៅពេលដែលមានវាបាញ់បាញ់ព្រួញមកកាន់យើងបាញ់ព្រួញថាយើងជាមនុស្សដែលអត់ប្រយោជន៍ជាមនុស្សដែលអត់បានការជាមនុស្សដែលអត់បានសម្រេចលទ្ធផលអីជាអ្នកដែលអញ្ចេះជាអ្នកដែលអញ្ចោះគឺទាំងអស់ពាក្យទាំងអស់នោះសុទ្ធតែជាព្រួញដើម្បីបំផ្លាញយើងប៉ុន្តែនៅពេលដែលយើងមានទំនាក់ទំនងស្និទ្ធស្នាលជាមួយព្រះអង្គយើងថាយើងអត់ជឿទេពាក្យរបស់ឯងនិយាយមកកាន់យើងសុទ្ធតែជាពាក្យកុហកទាំងអស់ត្បិតយើងដឹងនៅក្នុងដួងចិត្តរបស់យើងយ៉ាងច្បាស់ថា
ព្រះរបស់យើងពិតជាគង់នៅព្រះរបស់យើងស្រឡាញ់យើងព្រះរបស់យើងមិនដែលចោទយើងថាអញ្ចឹងទេឯងមកពីណាបានហ៊ានចោទយើងអញ្ចឹងឯងត្រូវតែចេញទៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដូចជាដេវីតគាត់បាននិយាយទៅកាន់យាក់កូលយ៉ាតលាក់យាក់កូលយ៉ាតមកជាមួយនឹងជំនាញកូលយ៉ាតមានជំនាញកូលយ៉ាតមានជំនាញផ្នែកធ្វើសង្គ្រាមកូលយ៉ាតមានបទពិសោធន៍ផ្នែកធ្វើសង្គ្រាមកូលយ៉ាតមានសព្វាវុធគ្រប់បែបយ៉ាងដើម្បីការពារកូលយ៉ាតនៅក្នុងការយកជ័យជំនះលើសង្គ្រាមក៏ប៉ុន្តែមានកូលយ៉ាតមានបទពិសោធន៍យ៉ាងណាក៏ដោយគឺมันអាចយកឈ្នះលើមនុស្សម្នាក់ដែលមានទំនុកចិត្តទំនាក់ទំនងស្និទ្ធស្នាលជាមួយព្រះជាម្ចាស់បានទេដេវីតគាត់ទៅគ្រាន់តែប្រើតែគ្រាប់ព្រួញទៅប៉ុណ្ណោះសំទោសគ្រាប់គ្រួសទៅប៉ុណ្ណោះប្រវត្តិសាស្ត្រមិនដែលគ្រួសណាទៅសម្លាប់មនុស្សមិនដែលមានទេមែនទេចង់សង្កត់ថាឲ្យគប់100គ្រួសក្នុងម្ដងយើងទៀតក៏មិនមានបញ្ហាដែរក៏ប៉ុន្តែគ្រួសគ្រាប់គ្រួសមកគ្រាប់ជាមួយនឹងជំនឿទៅលើព្រះដែលមានអំណាចអស្ចារ្យពិតជាធ្វើការអស្ចារ្យមែនពាក្យដែលអស់លោកអ្នកបងប្អូននិយាយសាសនាជាច្រើនគេមានពាក្យល្អល្អណាស់អស់លោកអ្នកបងប្អូនពាក្យព្រានប្រដៅសុទ្ធតែជាពាក្យល្អល្អក៏ប៉ុន្តែពាក្យល្អល្អគ្រាន់តែជាពាក្យល្អល្អដែលអាចយើងអាចរៀនបានខ្លះក៏ប៉ុន្តែពាក្យដែលនិយាយទៅបូកបញ្ចូលជាមួយនឹងជំនឿទៅលើព្រះដែលមានអំណាចពាក្យនោះប្រៀបបីដូចជាគ្រាប់គ្រួសជាមួយនឹងជំនឿហើយធ្វើឲ្យបំផ្លាញយៈដែលមានមេធំបានអាមែនពាក្យរបស់យើងធម្មតាលាយបញ្ចូលជាមួយនឹងជំនឿទៅលើព្រះដែលមានអំណាចដោយសារយើងមានទំនាក់ទំនងជាមួយព្រះជាម្ចាស់យើងដឹងថាព្រះអង្គនឹងធ្វើអីរួចហើយនៅពេលដែលយើងនិយាយនោះនៅពេលដែលយើងនិយាយជាមួយនឹងជំនឿដោយសារតែយើងមានទំនាក់ទំនងមួយព្រះវាងាយស្រួលយើងយកជ័យជំនះទៅរាល់ទាំងកិច្ចការអពមង្គលទាំងឡាយចឹងបានន័យថាម៉េចអស់លោកអ្នកបងប្អូននៅក្នុងជីវិតរបស់យើងយើងត្រូវតែបង្កើនទំនាក់ទំនងតាមទៀតបាទនៅចំណុចទី3ទំនាក់ទំនងដែលយើងមានគឺយើងត្រូវតែបង្កើនទំនាក់ទំនងហ្នឹងឲ្យកាន់តែរីកចម្រើនថែមទៀតយើងចង់ឲ្យមានភាពរីកចម្រើនថែមទៀតនៅយ៉ាកុបជំពូកទី4ខទី7ដល់ខទី8បាទដូច្នេះសូមបងប្អូនគោរពចុះចូលព្រះម្ចាស់ហើយប្រឆាំងនឹងមារនោះវាមុខជារត់ចេញឆ្ងាយពីបងប្អូនមិនខានចុះចូលជាមួយព្រះអង្គក្នុងគ្រប់ស្ថានភាពទាំងអស់គោរពចុះចូលជាមួយព្រះអង្គបាទគ្រាន់តែប្រឆាំងជាមួយវាកាលណាយើងគោរពចុះចូលជាមួយព្រះអង្គបាទនៅតែយើងនៅខាងព្រះអង្គហើយមានឃើញថាយើងនៅខាងព្រះអង្គហើយយើងបញ្ជាវាយើងប្រឆាំងជាមួយវាវានឹងរត់ចេញឆ្ងាយពីយើងខទី8ថាសូមចូលទៅជិតព្រះអង្គម្ចាស់នោះព្រះអង្គនឹងយាងចូលមកជិតយើងវិញដែរយើងសម័យមើលអស់លោកអ្នកបងប្អូនជារៀងរាល់ថ្ងៃកាន់តែខិតជិតចូលទៅដល់ព្រះជាម្ចាស់សូមក្រុមថ្វាយបង្គំមិនចេញឡើងលើបាទយើងគិតមើលប្រសិនបើជារៀងរាល់ថ្ងៃកាន់តែខិតជិតចូលព្រះអង្គដូចជានាងមេរីនាងម៉ាថាជាអ្នកអញ្ជើញព្រះអង្គចូលផ្ទះរបស់គាត់ម៉ាថាអញ្ជើញព្រះអង្គចូលមកព្រះយេស៊ូវគ្រីស្ទអ្នកភូមិណាសារ៉េតព្រះអង្គធ្វើការអស្ចារ្យព្រះអង្គធ្វើការនេះធ្វើការនោះអូថ្ងៃនេះមានអភ័យឯកសិទ្ធនាំព្រះអង្គមកដល់ផ្ទះទុកព្រះអង្គចោលឡាយទៅធ្វើម្ហូប
ទុកព្រះអង្គនៅម្ដុំសាប់ប្រធមហូបបងគាត់ទៅស្ដាប់ព្រះអង្គថាមិនអោយអ្នកនឹងស្ដាប់ចឹងមិនជួយមកធ្វើម្ហូបខ្ញុំគឺគាត់ភ្លេចគិតតែគាត់ខ្លួនឯងជាអ្នកអញ្ជើញព្រះអង្គមកផ្ទះគាត់ពេលខ្លះយើងអធិដ្ឋានអូព្រះអង្គម្ចាស់ហើយមាននេះមាននោះព្រះអង្គទូបង្គំត្រូវការព្រះអង្គអីសពបែបសពយ៉ាងសូមព្រះអង្គយាងមកស្រាប់ថាព្រះអង្គមិនទាន់បានអីផងអេមែនអេមែនអធិដ្ឋានតរអីអេមែនព្រះអង្គគិតនេះព្រះអង្គជួយទូបង្គំនោះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនផ្លិចស្ដាប់ផ្លិចស្ដាប់ព្រះអង្គមែនទេមិនធ្លាប់ចឹងយើងស្ដាប់យើងក៏អូចូលទៅរកព្រះអង្គអធិដ្ឋានទៅអេមែនទៅតែព្រះអង្គទេឈប់សិននិយាយគ្នាសិនទៅព្រះអង្គឲ្យអាកាងារនោះណាសាញ់មិននោះអាកាងារនេះអត់ទាន់បានធ្វើផងហ្នឹងអេមែនបាទហ្នឹងព្រោះតែអេមែនមិនទៅចាប់ហើយចាប់ទៅធ្វើការឲ្យផ្សេងមែនទេបាទនាងមកថាគាត់ចេញព្រះអង្គមកចឹងតើគាត់ជួយព្រះអង្គមកដល់ព្រះអង្គល្បីនៅក្នុងភូមិហ្នឹងព្រះអង្គល្បីនៅក្នុងតំបន់ហ្នឹងព្រះអង្គធ្វើការអស្ចារ្យតាស្រាប់ទៅជួយព្រះអង្គមកដល់ផ្ទះគឺបាយទៅជាទុកព្រះអង្គចោលហើយអ្នកដែលស្ដាប់ព្រះអង្គថាគេខុសទៀតអត់ព្រមជួយធ្វើការទេឥឡូវនៅគួយស្ដាប់ការបានហូបបាទព្រះអង្គអាចជប់ឲ្យចេញជាមហូបបានដែរតាអត់មានអីពិបាកសម្រាប់ព្រះអង្គណាបាទគ្រាន់តែស្ដាប់ព្រះអង្គសិនទៅយើងសម័យមើលអស់លោកអ្នកបងប្អូនឆ្នាំនេះសម័យមើលវាមាននឹងមានអីកាលាបើសាយើងសន្យាតំណែងតំណងរបស់យើងជាមួយព្រះជាអង្គម្ចាស់កាន់តែស្និទ្ធស្នាលជាងឆ្នាំមុនមែនទេកាន់តែស្និទ្ធស្នាលជាងមុនហើយយើងមើលបកទៅរឿងដេវីតម្យ៉ាងវិញទៀតនៅវិលរហោស្ថានកាតព្វកិច្ចរបស់គាត់គឺឃ្វីលជាឪពុករបស់គាត់ក៏ប៉ុន្តែដួងចិត្តគាត់ម្យ៉ាងទៀតនោះគាត់រំពៃគិតអំពីព្រះជាម្ចាស់ថាព្រលឹងទូមកគុំអើយសំភ្ញាក់ឡើងព្រលឹងឯងភ្ញាក់ឡើងកុំនៅដល់ណាទៀតខំអើយបៃអើយត្រអើយទាំងអស់ភ្ញាក់ឡើងដាស់វាឡើងសរសើររំខានព្រះរបស់ឯងព្រះនៅទីនេះឯងព្រះមករនេះហើយស្វាគមន៍ព្រះអង្គព្រះនៅគ្រប់ទីកន្លែងព្រះអង្គឈោងដៃមករអស់លោកអ្នកបងប្អូននៅខ្ញុំដើម្បីមានទំនាក់ទំនងជាមួយហើយស្រមៃមើលជួយយើងចូលទៅថាព្រះអង្គថ្ងៃហ្នឹងម៉ោងហ្នឹងទូមកគុំចង់ជួបមួយព្រះអង្គមានព្រះបន្ទូលមកកាន់ព្រះអង្គជប់នេះអង្គុយចុះលោកអ្នកបងប្អូនបាច់ឈរទេនៅពេលលោកនៃថិនលេងភ្លេងបដាបដាអនុញ្ញាតឲ្យព្រះវិញ្ញាណរបស់ព្រះអង្គនិយាយមកកាន់អស់លោកអ្នកបងប្អូន Hallelujah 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 ព្រះអង្គចង់មានភាពស្និទ្ធស្នាលជាមួយអស់លោកអ្នកបងប្អូនជាងអស់លោកអ្នកបងប្អូនចង់មានភាពស្និទ្ធស្នាលជាមួយព្រះអង្គទៀតHallelujah Yang swaku Priyam Tupungkum som Swakum Priyam Hallelujah Som swakum Priyam She Oh
មហាឡេលូយ៉ាបងហូហូចុំមកគហាឡេលូយ៉ាអឹងស្វាគុំប្រងអឹងស្វាគុំប្រងហេគេរេណាណោហេរឡឡឡឡឡឡស្វាគុំប្រងអឹងស្វាគុំប្រងហាឡេលូយ៉ាយើងចង់ថ្វាយពេលនេះទៅដល់ព្រះអង្គសូមយើងចូលមកបំពេញក្នុងដួងចិត្តទូព្រះមង្គមថែមទៀត Hallelujah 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 សេរីរីងលឺហេរ៉ាដល់ព្រះអង្គទូព្រះឆាំងនៅរាល់ទាំងវិញ្ញាណទាំងឡាយដែលបែកអារម្មណ៍នាំយកការបែកអារម្មណ៍ចេញHallelujah ចេញពីបងប្អូនទូបង្គំក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Hallelujah share na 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 distraction Hallelujah need to go in the mighty name of the Lord Jesus Christ Hallelujah distraction ចេញទៅ Hallelujah កែបៃអារម្មណ៍ចេញទៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Hallelujah share na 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 oh Hallelujah, Hallelujah. Shere re re na ma ma na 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 na. Hallelujah, Hallelujah. Shere na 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 na. Sum bom peng prong. Time tien. Yeng chong ban prong time tien. Yeng chong ban prong time tien. Yeng chong ban prong time tien. Hallelujah. Hom. Sum bom hom.Sum bong ho, sum bong ho, sum bong ho, sum bong ho. Bat preh, bat tu ro bat pram ban chai tha. Hallelujah, bat san chi on luk nam bo na khiam. Sum nei preh vinh nhien bo sot. Sum nei tam nea tam nong. Pram, Hallelujah. Bat chi ri ri nang chui do on luk nam bo on.Trung kan tae hallelujah khat chit chou mo do aluk nae mo on jeung kan tae khat chit chou lo do prang jeung kan tae mien phiep snat snal chmuoy prang hallelujah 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 sira la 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 prang oi ruol tiang vinyan hallelujah dai ksaoy prang oiដែលតាន់តឹងប្រងហើយដែលតប់ប្រមល់ប្រងហើយ Hallelujah សូមឲ្យព្រះអង្គដែលជាព្រះជួយបងប្អូនរបស់ទូបង្គំផងហើយ Hallelujah ជួយបងប្អូនរបស់ទូបង្គំការតាន់តឹងការតប់ប្រមល់ Hallelujah នៅក្នុងផ្លូវចិត្តក្តីនៅក្នុងផ្លូវអារម្មណ៍ក្តី Hallelujah ប្រងឲ្យសំដកចេញសំដកចេញប្រងហើយសូមបំពេញចូលជាមួយនឹងព្រះវិញ្ញាណរបស់ព្រះអង្គHallelujah ជាព្រះវិញ្ញាណនៃព្រះគុណជាព្រះវិញ្ញាណនៃសេចក្តីមេត្តាករុណា Hallelujah ជាព្រះវិញ្ញាណដែលមានប្រតិយ្យទូលាយទ្រង់ស្រឡាញ់ទូបង្គំទាំងអស់គ្នា